ៃគាត់ណា6មុខដែរបងដែរ
ấy cho nhiều khi Yeah.
នឹងអីទេខ្ញុំផងទៅខាងម៉ែក្រោយព្រៀបអាប់ឆ្វេងដៃឆ្វេងដៃព្រៀបព្រៀប1500 500ចុះទូ1500 500ឡើងទូ1500ឈីចិត្តទៅតែ